អ៊ុយក្រែននិយាយថាភូមិចំនួន8ត្រូវបានវាយកមកវិញពីកងកម្លាំងរុស្ស៊ីក្នុងរយៈពេល2សប្តាហ៍នេះអ៊ុយក្រែនបាននិយាយកាលពីថ្ងៃច័ន្ទថាខ្លួនបានបណ្តេញកងកម្លាំងរុស្ស៊ីចេញពីភូមិទី8នៅក្នុងការវាលុករយៈពេល2សប្តាហ៍របស់ខ្លួនដែលជាភូមិមានកម្លាំងតបជួមកខ្លាំងរបស់រុស្ស៊ីចិត្តផ្លូវទៅកាន់ឈ្នះសមុទ្រអាស៊ូវ នេះបតាមការចុបផ្សាយរបស់សារព័ត៌មាន Reuters កាលពីថ្ងៃច័ន្ទទី19ខែមីថោណាឆ្នាំ2023នេះមន្ត្រីដែលលើកបន្ទោបដោយរុស្ស៊ីបាននិយាយកាលពីថ្ងៃអាទិត្យថាអ៊ុយក្រែនបានកាន់កាប់ភូមិទីខាត់ខីក្នុងដំបន់សារពូរីសាភាគខាងត្បូងក្រៅមកលោកបាននិយាយថាទីក្រុងមូស្គូបានរ ኝ ពួកគេចាញ់ហើយនៅព្រឹកថ្ងៃច័ន្ទនេះលោកបានបន្តថាអ៊ុយក្រែនកំពុងវាយប្រហារម្ដងទៀត អនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកស្រី Hannah Maliya បាននិយាយថាកងកម្លាំងអ៊ុយក្រែនមិនត្រឹមតែដណ្ដើមយកភេរទីខាត់ឃីមកវិញប៉ុណ្ណោះទេប៉ុន្តែបានឈានទៅដណ្ដើមបាន7គីឡូម៉ែត្រទៅក្នុងដឹកដីកាន់កាប់ដោយរុស្ស៊ីក្នុងរយៈពេល2សប្តាហ៍ដោយបានយកបានផ្ទៃដី113គីឡូម៉ែត្រការ៉េលោកស្រី Maliya បាននិយាយនៅលើ Telegram ដោយសម្ដៅទៅលើទីក្រុងចំនួន2នៅលើឆ្នេរសមុទ្រដែលកាន់កាប់ដោយរុស្ស៊ីថា ក្នុងរយៈពេល2សប្តាហ៍នៃប្រតិបត្តិការវាយលុកនៅក្នុងទឹកដីបាឌៀននិងមេលីតូប៉ុលភូមិចំនួន8ត្រូវបានរំដោះការចាប់យកភូមិនានាដែលបានរាយការណ៍បានឆ្លុះបញ្ចាំងពីការវាយរលទៅមុខរបស់អ៊ុយក្រែនដែលបញ្ជាក់ពីការបំបែកខ្សែត្រៀមដែលក្រុងមូស្គូបានចំណាយពេលជាច្រើនខែដើម្បីពង្រឹងទោះជាយ៉ាងណាក៏ដោយ PTKhaki មានសារៈសំខាន់ណាស់ព្រោះវាស្ថិតនៅចំងាយប្រហែល90គីឡូម៉ែត្រពីឆ្នេរសមុទ្រ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កងទ័ពហើយបាននិយាយថាលោកនឹងបន្តពិភាក្សាជាមួយសម្ព័ន្ធមិត្តលោកខាងលិចដើម្បីទទួលបានការផ្គត់ផ្គង់អាវុធនិងគ្រប់រំសេវដល់ពួកគេឱ្យបានឆាប់តាមដែលអាចធ្វើទៅបានលោកបាននិយាយការពីរល្ងាចថ្ងៃអាទិត្យថាកងទ័ពរបស់យើងកំពុងឈានទៅមុខបន្តតាមបានទីតាំងមួយជំហានម្ដងមួយជំហានម្ដងយើងកំពុងចំពោះទៅមុខ រឿងសំខាន់គឺលបឿននៃការគុតកុំកាពីថ្ងៃច័ន្ទក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាកងកម្លាំងរបស់ខ្លួនបានរៀបចំការប៉ុនប៉ងរបស់អ៊ុយក្រែនក្នុងការដណ្ដើមយកភូមិនៅវូដូនេស ਕੇ ក្នុងតំបន់ដូណេតភាគខាងកើតដែលជាតំបន់មួយផ្សេងទៀតដែលការវិលរបស់ទីក្រុងគីវចង់ដណ្ដើមយករុស្ស៊ីបានបញ្ចេញវីដេអូបង្ហាញពីអវ័យដែលតិហ៊ានម្ញអ្នកបានលឺនិយាយក្នុងនោះថាជារថក្រោះផលិតដោយបារាំងដែលត្រូវចាប់បានទីក្រុងគីវ มันបានធ្វើអត្ថាធិប្បាយលើករណីនេះទេហើយរយទើມັນអាចផ្ទឹមពតកេនីសមរភូមចុងក្រោយនេះបាននៅឡើយដែរអ៊ុយក្រែនបានអះអាងថាបានវាយដណ្ដើមមកវិញនៅផ្នែកមួយចំនួននៃសមរភូមមកបានចម្ងាយ1000គីឡូម៉ែត្រក្នុងការវាយលុកថ្មីថ្មីនេះហើយដែលរំពឹងទុកជាយូមកហើយថានឹងវាយដណ្ដើមយកទឹកដី18%របស់ខ្លួនដែលកាន់កាប់ដោយរុស្ស៊ីមកវិញអ្នកវិភាគនិយាយថា ដំណាក់ការសំខាន់នៃការវិលមុខមិនទាន់ចាប់ផ្តើមនៅឡើយនោះទេ